ដៅដៅធ្លីសាមីនីតាឆាតទៅសំតោសេងសុខីមឲ្យបញ្ចប់រឿងតែងនាងមិនប្រ ộm ចាររឿងរ៉ាវកម្ពុងតែងក្ដៅកគក្នុងលឺបណ្ដាញសង្គមគឺតារាចម្រៀងមីនីតាដែលមហាជនស្គាល់ជាបច្កិភាព Cambodian Idol រដូវកាលទី4បានប្រោតពីចេប្រមាត់ចាំងចាស់ដៃទៅកាន់សង្សាចាស់របស់នីជើមគឺអ្នកនាងសេងសុខីមតាមរយៈសារអេលិចត្រូនិកចាគឺឆាតក្នុងក្រុមឈ្មោះថាមីនីតាហ្វេនក្រុប តាប់ពីពេលថ្មីថ្មីនោះត្រូវបានភីគីខាងអ្នកនាងសេងសុខឹមប្រកាសចាត់វិធានការតាមផ្លឹកច្បាប់ហើយចាគណៈរឿងរ៉ាវមួយនេះកំពុងតែខ្លាយជាប្រតិណប័តក្ដៅត្រូវបានមហាជនចាប់អារម្មណ៍និងនាំគ្នាចែករំលែកតតគ្នាប្រងព្រិតពេញបណ្ដាញសង្គម Facebook និង TikTok នោះចាស្រាប់តែនៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2022នេះអ្នកមេម៉ាយកូនមួយ សេងសុខីមបានទម្លាយឆាតដល់តារាចម្រៀងមីនីតាបានសុំតោនាងឲ្យបញ្ចប់រឿងថាពេលនោះក្រាន់តែជ្រុលមួយពេលបំណចាទោះបីជាការសុំតោក៏ដោយប៉ុន្តែអ្នកនាងសេងសុខីមនៅប្រកានចំហមិនត្រូវការការសុំតោហើយឲ្យគ្រប់ចាំងដំណើរទៅចាដំណើរការទៅតាមភ្លេចច្បាប់សេងសុខីមរៀបរាប់ថាអក្គនអ្នក ដែននេះឆាតមកតែខ្ញុំប្រាប់អ្នកថាខ្ញុំមិនតបតនឹងអ្នកទេទោះជាប្រឹងឆាតមកបែបណាក៏ដោយក៏បងស្រីម្នាក់នេះមិនចាប់អារម្មណ៍ទេមានតែជូនពរឲ្យមានភាពកក់ក្ដៅនឹងឲ្យដែនអ្នកចង់បានចောက်តែឆាតហើយលុបធ្វើអីចាំខ្លាំងនៅតាមផ្លឹកច្បាប់ទៅឈប់ឆាតមកជួបគ្នាឆាប់ឆាប់សេងសុខីមគូឲ្យស្រឡាញ់ ចាសប្រិយមិត្តអ្នកស្តាប់ជាទីគោរពនិងជាទីមេត្រីចាសសម្រាប់អត្ថបទព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា